ព្រឹត្តិការណ៍ប្រណាំងកង់ភ្នំ Work Mountain Bike Series ឆ្នាំ2022ជុំទី4ដែលបានរៀបចំនៅទីលានប្រណាំងកង់ព្រែកលៀបអាចនិយាយបានថាជាចំណែកមួយយ៉ាងសំខាន់ក្នុងការវាស់ស្ទង់កម្រិតសមត្ថភាពអត្តពលិកជម្រើសជាតិបន្ទាប់ពីពួកគេបានហ្វឹកហាត់អស់រយៈពេលជាច្រើនខែជាពិសេសកំណើននៃការចូលរួមលើសពីការរំពឹងទុកពីមួយជុំទៅមួយជុំនេះទៅតាមការអះអាងរបស់លោកព្យាឯកត្រីអ្នករៀបចំព្រឹត្តិការណ៍កង់ភ្នំប្រចាំនៅប្រជាណាចក្រកម្ពុជាលោកព្យាឯកត្រីបានបញ្ជាក់ទៀតថាការប្រកួតកង់ភ្នំជុំទី4នេះពិតជាអស្ចារ្យនិងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីមហាជនដែលបានមកគាំទ្រដល់ទីលានជាមួយនឹងកីឡាករកីឡាការិនីទាំងជាតិនិងអន្តរជាតិសរុប533នាក់ស្ថាបនិកកង់ភ្នំរូបនេះបន្តថាការប្រកួតនេះជាចំណែកមួយក្នុងការជួយបង្កើននូវសិទ្ធិផលកីឡាករកីឡាការិនីជម្រើសជាតិទាំងអស់បានដុសខាត់សមត្ថភាពវាស់ស្ទង់និងពិនិត្យមើលពីចំណុចខ្វះខាតដើម្បីយកមកពង្រឹងបន្ថែមមិនត្រឹមតែប៉ុណ្ណោះក៏ជាឱកាសឲ្យគណៈកម្មការរៀបចំការប្រកួតបានត្រៀមខ្លួនឲ្យកាន់តែបានល្អប្រសើរសម្រាប់ត្រៀមលក្ខណៈទទួលធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នាអំឡុងខែឧសភាឆ្នាំ2023ខាងមុខនេះអ្នករៀបចំព្រឹត្តិការណ៍កង់ភ្នំរូបនេះបានបញ្ជាក់បន្ថែមថាការប្រកួតដំណើរការបានដោយរលូនព្រោះយើងមានកីឡាករខ្លាំងខ្លាំងចូលរួមប្រកួតប្រជែងយ៉ាងស្វិតស្វាញពោពេញដោយសមត្ថភាពនិងភាពសប្បាយរីករាយដោយមិនបង្កឲ្យកីឡាករកីឡាការិនីណាម្នាក់គ្រោះថ្នាក់បើទោះបីជាទីលានប្រែកលៀបនេះមានលក្ខណៈខ្លីក៏ពិតមែនតែយើងបានឲ្យពួកគាត់ប្រកួតបានច្រើនជុំសូមចាក់ថាសម្រាប់ជ័យលាភីចំណាត់ថ្នាក់លេខ1 Class A បានទៅកីឡាករសង្សីហា Class B1 លេខ1បានទៅកីឡាករកែរដ្ឋា Class B2 លេខ1បានទៅកីឡាករកែសុផា Class Master លេខ1បានទៅ Hector Rubala Class E-Bike លេខ1បានទៅកីឡាករអឺស៊ីផាក្លាស Women លេខ1បានទៅកីឡាករនី Ken Malai ក្នុងនោះដែរក៏មានម្ចាស់ជ័យលាភីលើក្លាស VIP ក្លាស CMG CO K2 K2 Girl និង K1 ផងដែរសម្រាប់ជុំទី5ដែលជាជុំចុងក្រោយក្រុងនឹងចាប់ផ្ដើមនៅថ្ងៃទី18ខែធ្នូឆ្នាំ2022នៅឧទ្យានជាតិគិរីរម្យក្នុងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺ